សម្រាប់បងបងដែលមានថវិកា200ដុល្លារជាងបងប្អូនកំពុងតែស្វែងរក speaker ទាំងស្ដាប់ពីរោះច្រៀងខារ៉ាអូខេពីរោះហើយ brand ល្បីទៀតខ្ញុំណែនាំខ្លាំងមែនទែនទៅលើ speaker ពីរកូននៅខាងមុខខ្ញុំនេះគឺ speaker Zealot បងប្អូនគឺប្រើប្រាស់ជាង200តំបន់ប្រទេសភ្ជាប់មកជាមួយនឹង microphone ពីរដើមស្រាប់ច្រៀងខារ៉ាអូខេក៏ពីរោះស្ដាប់ក៏ពីរោះសម្រាប់មួយកូននេះគឺ Zealot PT11 បងប្អូនមានកម្លាំងកបាសរហូតដល់110 W RMS មាន EQ ផ្លាស់ប្ដូរសំឡេងរហូតដល់3មានទាំងសំឡេងខាងក្រៅនិងសំឡេងខាងក្នុងមាន TWS អាចភ្ជាប់ពីរគ្រាប់ក្នុងពេលតែមួយបានទៀតបងប្អូននេះយើងអាចយកដៃក៏បានឬក៏ដាក់ខ្សែស្ពីក៏បានឬក៏យើងដាក់ជើងទ្រក៏បានដែរបងប្អូនគឺអែមខ្លាំងមែនទែនសម្រាប់កូដនេះមានតម្លៃត្រឹមតែ199ដុល្លារទេចំពោះបងប្អូនដែលមានតម្រូវការស្រឡាញ់ប្រភេទ Party Box បងប្អូនអាចមើលមកកូដនេះបានឬក៏បងប្អូនស្រឡាញ់ប្រភេទ Boom Box បងប្អូនអាចមើល Zealot ZE 01M នេះបានបងប្អូនស្អាតខ្លាំងមែនទែនមានយើងអាចដាក់ជើងទ្របានដូចគ្នាយើងអាចយកដៃដាក់ខ្សែស្ពីបានហើយមាន microphone ពីរដើមមកស្រាប់ជា microphone ស៊េរីថ្មីបងប្អូនស្រូបសំឡេងបានច្បាស់ជា microphone ប្រភេទសាកថ្ម Zealot ZE 01M នេះមានតម្លៃត្រឹមតែ195ដុល្លារទេសម្រាប់បងបងដែលស្ទើរថវិកាបងប្អូនចង់ដាក់សិក្សាបងលួសវិញ speaker កូដនេះគឺសិក្សាបងលួសមួយខែត្រឹមតែ10ដុល្លារដូចគ្នាទេចឹងបងប្អូនដែលមានតម្រូវការចង់បាន speaker យកទៅប្រើប្រាស់បងប្អូនអាចមើលពីកូដនេះបានគឺច្រៀងខារ៉ាអូខេក៏ព្រោះតម្លៃវិញគឺសមរម្យខ្លាំងមែនទែនអញ្ចឹងសូមតាក់ទងមកដល់ High Quality ឬក៏ Zealot Cambodia បាន។